Mom. Ding dong. Chua bang jai ban on. Oke lah so aku bang kan saya bati ha. Mister bena ba. Kat sini ba. Lalu ការប្រកួតគឺចាប់ផ្ដើមនៅតារាង8បាទនៅក្រោយស្តាតបាទហើយចំនួនទឹកលុយ400,000រៀលបាទអូខេបាទអ្នកក្រៅជួយដល់មើលបាទ400,000រៀល100ដុល្លារបាទ34សិមរៀលបាទគូនេះធំហ្មងដល់សិមរៀលបាទស្មាតអ៊ូស្មាតពេជ្រទីម្ដងបាទចាប់ដៃគូគ្នាបាទគីបហើយបាទគីបគាត់ហើយបាទប៉ះជាមួយនឹងក្រុមឡាំយ៉ៃបាទឡាំយ៉ៃមានរហូតតូចឡាំយ៉ៃឆ្លាំងហើយនឹងសំរាមបាទសារ៉ាមអឡបទុក10មកស្មាត់ពេជ្រលោតវិថៃចោះចោះទៅបងធ្លាក់មុខបងទៅទៀតបងពីស្មាត់ពេជ្រតែមួយទៀតខ្សែត្រង់អូស៊ីមកគ្រប់ទៀតបាទល្អណាស់បងថៃគាត់សុវិទៅនឹងស្គាល់បងអត់មានកราวទេបងសុវិគាត់បងតែរៀងចាំងតិចបាទជាមួយខ្ញុំសេរីប្លង់ផុតចាំងបងឥឡូវទៅទៀតបងស្មាត់ពេជ្រដដែលបងតែមួយទៀតខ្សែត្រង់អត់ពីទេស្អាតប្លង់ឡងលីហួម៉ាល្អណាស់មកម៉ាត់សាយបាទចយអើយល្អណាស់បាទមើលទស្សនាជីវបន្តអស់វិជ្ជាឆ្លាតឆ្លាំងបាទបើប្រៃផងហ្នឹងប្រៃផងនេះប្រៃផងនេះអូគូនេះស្រីផងនេះបាទឆ្លាំងអូមកបិចជាមួយយោបដ້ອຍបាទបោកអត់ស៊ីគាត់បាទអូណាស់មកគ្របមិញបាទលោតចោះបដ້ອຍលីហួរគ្របតែគ្របអត់ជាប់មកមកបិចតើបាទពួកអាចដាក់ម៉ូគ្នាបាទថៃទៅទៀតបាទមកបិទប្លេបដ້ອຍបាទចូលបើអាចសង្ឃឹមស៊ីមិញរួចចោះប្លោះកដាបាទតែទៀកប្លេបាទគួរបានល្អនេះបាទឥឡូវជាមួយឈ្មោះឆ្លាំងថៃដូចគ្នាបាទថៃប៉ះថៃបាទអូថៃឆ្លាំងនេះល្អមុនបាទឥឡូវនៅគូសំដែរបាទថៃមកអត់ស៊ីទេមកកមកកបាទសងតង់នេះណាបាទបាល់នេះមកគ្រប់វិញសងតង់នេះណាបាទអូឌីងដងលោតទៅគឺបាល់ចេញដល់ដៃបាទចាំញ៉ៃញ៉ៃទីបាទចូលយកបាទមកឃីបនេះបាទល្អមែនទែនមកគ្រប់មិញបាទឥឡូវសវិជិះវាឆ្មាត់ពេជ្របាទតែមួយទៀតចំញ៉ៃប៉ាល់ទៅក្រោយបាទហើយបាទលីបេរ៉ូបាទ3-0បាទអូហូចាប់អត់បានទេបាទចាប់អត់បានទេបាទឥឡូវទៅទៀតហើយបាទតែមួយទៀតចំញ៉ៃចាប់ស្អាតអត់លៀនទេឆ្វេងសារ៉ាមចំពីលើបាំងស្មាត់អ៊ុកជួយទាន់មាត់ពេជ្រដកបានទៀតមាត់អ៊ុករត់ទៅបាំងវិញបាទឆ្វេងឆ្លាំងមាត់សាយល្អណាស់បាទបាត់ផ្លៃផ្លៃលិចបាទល្អណាស់ឆ្លាំងឥឡូវដូរយើងដូរទីតាំងឲ្យផុតចាំងនេះបាទសន្ទុះដូរទីតាំងផុតចាំងបាទមកជីជីកបាទល្អណាស់ស្មាត់អ៊ុកបាទបាំងមួយដូចអត់បាទលើយើងអត់អាចថតកដាលបានទេដូចថានៅកដាលវាចាំងទេបាទអ្នកចាំងលឺនេះពីស្រីមិនផុតលឺទីបាទគេល្អទៅទីជីកឈាត់ពេជ្របាទថៃទៀះទៀះលីហួអូល្អណាស់បងគាត់ចេះបោះទៀតបងល្អមែនទេលីហួរបងក្មេងទេបងអាចស្មងតំណែងជើងខ្លាំងស៊ីមរៀបបានលីហួរបងគាត់នៅក្មេងបងពេលមួយចំមាត់អ៊ុកមាត់អ៊ុកបោះចូលឆ្នក់ញ៉ៃកែបានស្អាតអូខេជាប់បាំងទៀតអូអត់មានអ្នកយកទេបងបាល់ពងហើយបាទបោះជាប់បាំងបាទណាត់ពេជ្របាទឥឡូវពង1-3បាទឥឡូវស្វីចេញវាឆ្មាត់ឆ្លាំងបាទតែមួយទៀតចំមាត់អ៊ុកចាញ់ក្រៅបាទគួរបានល្អទេបាទ
នៅទីវិជ្ជាឆ្នាំពេជ្រម្ដងបាទអូស៊ីទៀតបាទស៊ីទៀតបាទល្អណាស់បាទលីវូបោះតមុខហ្នឹងបាទបាទហើយឌីងដុងជាប់បាំងយ៉ាយបាទល្អណាស់បាទលោតចាប់បដ້ອຍបាទពងហើយបាទពង2 2-3បាទ3បាទតាមប្រកិតប្រកិតនេះល្អមើលគូនេះបាទឥឡូវស្វីចេញពីឆ្លាំងដែរបាទព្រះថៃឌីងដុងដាច់បាំងអូហូញ៉ៃដកបាំងបាទពីនេះទៀតបាទឌីងដុងវាយយកដែរបាទហើយសូម20ទូផងមកចំពោះការនិយាយមិនសមរម្យអីបាទ20ទូផងបាទហើយបើសិនជាបងប្អូនគាំទ្រ channel បាល់ទេបាទសូមជួយចុច subscribe នេះមួយផងបាទជួយលើកតម្កើងវិស័យបាល់ទេស្រុកខ្មែរយើងឲ្យរីកចម្រើនទាំងអស់គ្នាផងបាទឥឡូវស្វីចាញ់ពីឆ្មាក់ពេជ្របាទតែមួយទៀតអត់ស៊ីទេបាទមករាម3ចាញ់ក្រៅបាទអូចេញឆ្ងាយអូនរៅចេញ1ម៉ែត្រចេញក្រៅបាទឥឡូវបន្ទុក4បាទ4-2បាទបាល់ស្អាតទៅរាមគាត់រាមគាត់ទៀតបាទទៀតស្អាតបាទឡូតទស្សនាពីស្មាត់ពេជ្រម្ដងបាទសុវិសគាត់បាទតើបាទចេញក្រៅអាយអឺចាប់អត់បានទេថៃគាត់ល្អណាស់បាទលើ3-4ទេបាទថៃឆ្លាំងល្អណាស់បាទថៃគាត់បាទលើ3យូរហើយបាទស្វីថៃគាត់បានឆ្លាំងនេះបាទយូរណាស់លើ3យូរហើយបាទប៉ែវឌីងដុងបាំង2ជាប់បាំងលីហួរបាទស្មាត់អ៊ុកខ្លីខ្លីបាទល្អណាស់បាទពេលលោកទស្សនាជាបន្តបាទអត្តផលគឺ4ទល់នឹង3បាទផ្ទះ1ចំយ៉ាយអត់ស៊ីទេស្ដាំមកល្អណាស់លើហោះអូលីហ៊ូនេះល្អមែនទេមកគ្របវិញបាទម៉ាត់យូរបន្តបាទឡុងឡុងពេលទស្សនាវិជ្ជាឆ្លាំងបាទហើយមាត់អូកយេចង់ស៊ីទៀតបាទមាត់អូកបោះហើយគ្មានណាចូលទេបាទខ្លាចណាស់បាទគាត់ពីលើទៅចឹងបាទមានអ្នកចូលគ្រោះថ្នាក់ដែរបាទអូដូខាយមកដូស្រីវិញនេះបាទលើស្រីចេញមិនឆ្មាត់ពេជ្របាទមកល្អតែទីជាប់បាំងឆ្មាត់អ៊ុកកែបានវិញក្នុងល្អមែនទេបាទហួចំឌីងដុងឆ្មាត់អ៊ុកអូដីហើយបាទគាត់ល្អមែនទេបាទបន្ទុកហើយបាទ5បាទ5-3បាទឆ្មាត់ហួបោះមកឌីងដុងកាត់ក្រោយបានបាទឌីងដុងបាទឥឡូវឈ្មោះគាត់ពិតប្រកបឈ្មោះភិរមបាទតែគេហៅតែគាត់ឌីងដុងបាទតើបាទពេជ្រទៀតម៉ៅខ្សែត្រង់អត់មានណាយោទេដាច់ជាកែអស់ហើយបាទពង6បាទ6-3បាទល្អមែនទេមកពេជ្រក្របមិញបាទដាច់ជាកែអស់លៀនឈូមើលបាទតើទៀតបាទ
dây ta cứ chặt đi rồi ơi bà chom li hô thiệt lợ bơ có hai bà quăng 7 ơi bà ô lọ nó sập 7 chứ thòm đi cứ chênh tới đực bê bà phăng vô bà ờ lợ tuấn na chi bần to bà mật 7 bà lư phai sập 7 có đực kha cao 8 bà bành tới bà chu tụ cọ một tiết ở đọl bà đó xí á mà nhưng mà mình lại chưa vô đấy mà chưa được coi quay chứ còn quay coi đó quay super bao cơn bao này một slang mà hay một ốp vây bị lơ ra chụp non tiết đinh đong chui toan tiết ơi chọ bàn mặt lam vây lơ bọc bằng hai và đội bàn lo gì mà rộp mình mà nó quay về lưỡi bắn nó cắt trâu rồi là một tục là buôn phân mà đây là tùy trình chăng mà thế là mùi tiết lo mấy tên mà mặt Úc bọc rồi vô bàn tiết bàn phương ở đấy mà nó bọc cho mặt bạch ok Úc thế cho block đá xì hai ba đi hú bò có xì ba ơi bò tôi chăm cái nhầm mặt bách ba lo nà mặt mặt bách như ba tôi chăm cái nhầm ba lo mình tên ba là tôi sẵn là chiếc phần to ba xì chìm như mặt bách và là tập pha cứ phần phơi buôn đâu ba tớ ơi hai lư đi khá đi khá cao vấy ba bánh đơ cuốn buôn đi ba hai phai thì tôi có ba rồi nọ hay là nó đua lại là phong là tập phong cũng vậy buôn mà đôi tơ đang với xem mà đôi tơ đang với xem kể lời tôi nói chuyện phần to tiếp vào còn bị hua gì thế về phát ram chúa băng phát ô vô thùng na và chạp bà đình trường phải hiểu băng đi bà ô mình nghi tranh thế và tận lột cột đi bà phong buôn đi bà phạm buôn buôn mà là tôi sẽ làm to tiếp mà xe trông hoặc gì đi hoặc liền đi băng quý trọ và ơ buôn buôn đâu thế mui hoạt xin đinh đông đi vào long long ta lơ hoạt đỏ đi vào khoai khoai lơ vào lưu này chúng ta sẽ dùng chân phách vào chút có xì dài hết mà cũng đọc rồi mà đọc từ lòng pram mà super bóng cái chút có này bạch của đây mà bạch mặt bạch này chút có này ngay mà màu đi rồi mà ồ tẹp lê mà thưa bàn lo một cơm đi mà nên chlang đó mà sẵn chlang đó mèo hoặc gì đi ơ tu băng cái ba đi mặt chlang sát chú ý mặt ram bỏ hơi bà quảng hơi bà ồ mình tên là một cực này bà xạ cạc này bà ồ bà mà lâu quảng pram muối tôi lọc đọc ơ pram tôi lọc đọc pram của muối này trăm đập à tao tiết à tê à mươi tiết ok ở CT
ដៃបាទដៃចូលទៀតបាទឡោមកទៀតបាទឈូទៀតទីទេញ៉ាយយូរស្អាតដាំជាប់បានទៀតល្អណាស់បាទឌីងដុងនេះបាទស្កាត់ស្កាត់អស់ស្កាត់មែនបាទអូគួរណាស់បាទកាត់លូតបាទចេញក្បាលបាទអូណាស់ប្រមៃបាទថាវាខ្សែត្រង់ត្រាវេបាទតែឌីងដុងគេទៅចាប់ជាប់បាទ11បាទ11ទៅនឹង5បាទទៅទៀតហើយមកប្រមៃបាទមកពេជ្រនេះសវិគាត់បាទគឺល្អណាស់បាទជាប្លេបាទលោកគណាចាំតបបាទខ្ញុំខ្លាំងមកបាទខ្លាំងពីគាត់គឺមិនធម្មតាដែរហើយទៀតចេញបាទហើយមួយចំលីហូលៀនបាត់ហើយបាទលបើកបាំងអស់បាទលៀនបាទឥឡូវបន្តុកឲ្យបាទ12ទល់នឹង5បាទឈ្នះដាច់ហើយបាទក្នុង3គ្រាប់ទៀតទេបាទស្មាត់ពេជ្រនេះបាទដូចបើថាក្នុងផាប់ជីវិញដូចខែបាទបាញ់យកបាញ់យកផេះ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 យកលើគុណ4វាមានអីទៀតដាក់ silent មកគ្រាប់ទៀតមកកប់សេរីបន្តឥឡូវទៅទៀតបាទ12 5បាទចំលីហូទៀតប៉ែលទៅទៀតចាញ់ទៀតបាទ13ហើយបាទប៉ះសេដាច់ទៀតបាទ13ហើយទស្សនាជីវិតទៅទៀតទៅទៀតប៉ះខ្វេខ្វេបាទឡាំយ៉ៃបាំង2លបកបាំងទៅបាត់ជួយមកបាំង2សវិញ1បាទអូណាញ៉ៃមកគ្រប់នេះបាទដូរសវិញហើយបាទដាក់សវិញញ៉ៃម្ដងបាទឲ្យកាក់កបជួយមុនបន្តិចសាក់មួយអូសាក់មួយសិនបាទសាក់មួយសិននៅទូចដល់គេនៅដូចដើមមកសវិញទៅបាទជឿខ្សែបាទមិនអាយ៉ាគាត់ធ្វើបានល្អដូចដើមស្វីគាត់បាទមុនល្អស្វីគាត់បាទឥឡូវទៅទៀតបាទយកឲ្យមកគ្រប់នេះបាទតើឲ្យបាទអូខេអើល្អបាទនៅល្អដូចដើមបាទឥឡូវពង6បាទ6 13បាទទៅយកចំឌីងដងប្រើកញ្ញាំស្អាតឆ្វេងអត់ដៃទេបាទអត់ដៃទេហេហេហេឯងបាំងទេប្លោះឡើងប៉ុណ្ណានេះអាអ៊ូឈោមើលដែរបាំងដៃទេបាទអោហេហេបលឡាអោអាចមកអោចេះទៅប្លោះកណ្ដាលប៉ុណ្ណានេះកំពើឡើយបាទលេចទៀតលេចទៀតអត់មិនអាអាពីនេះលេចបាំងមួយបាទមានអីទៀតបាទអត់លេងបាទមិនអ៊ុំទេបាទអូណាស់បាទមកប៉ិចបាទអូស៊ីទៅបាទហើយ14ហើយបាទ14ហើយបាទ14ហើយមានអីទៀតបាទគ្រាប់ទៀត14 7បាទត្រីមីងដងតើបងគ្រប់ចុងក្រោយបាទមកតិចធ្វើបានទេធ្វើបានទេ
ឈូទកខ្វេខ្វេមករាមយកបានកដាលចេញក្រៅបាទសិចហើយបាទសិចហើយបាទអរគុណចាំមកចំពោះការទស្សនាវីដេអូនេះបាទកុំភ្លេចជួយចុច Subscribe នេះមួយបងប្អូនហើយដាក់រូបបណ្ដឹងបាទបានវីដេអូបាល់ទះពិសេសសម្រាប់មុនគេបាទសូមអរគុណចាំបាទ